ារឿងនេះខ្ញុំកណានឹងក៏មើលមិនឃើញដែរប៉ុន្តែក្នុងធម៌គេហៅថាជានាមធម៌ឬអរូបធម៌ធម៌អត់មានរូបឲ្យមើលទេគេសិក្សាទៅតាមគម្ពីរគេយល់ដឹងឃើញច្បាស់នៅក្នុងចិត្តមនុស្សយើងចិត្តស្លាប់អារម្មណ៍ទាញញោមណាអ្នកណាធ្វើអំពើបាបយ៉ាងណាក៏ដោយដល់ពេលស្លាប់ទៅនឹកឃើញបន់ទៅបន់មុនអញ្ចឹងបានជាលោកទេសនាថាចៅ500នាក់គេវាយស្លាប់ទៅរៀបស្លាប់បានសមាធិមិនសល់ទៅកើតក្នុងឋានសួគ៌មានគេតវ៉ាគេថាធ្វើចៅមកយោមិនគេឲ្យទៅកើតឋានសួគ៌បានថាតាមពិតទៅទៅឋានសួគ៌តែមួយរយៈខ្លីទេដល់ឲ្យចុះពីសួគ៌មកវិញមករកបាបទាំងអស់នឹងវិញអត់មានបាបទេគ្រាន់តែវាទៅមុននៅតាមនុស្សយើងបាបក៏ធ្វើបុណ្យក៏ធ្វើប៉ុន្តែរៀបស្លាប់ខាតណាធ្ងន់វាទាញខាងក្នុងអារម្មណ៍ចិត្តស្លាប់មាន3នោះកម្មនឹង1កម្មនិមិត្តមួយកតិនិមិត្ត1កម្មនឹងយាយណាធ្លាប់បោចសក់ចៅឲ្យម៉េចចិត្តស្លាប់បោចពុកអញ្ចឹងហើយបោចកទេអញ្ចឹងហើយហើយតាណាធ្លាប់ប្រវល់ក្បាច់លបកតោរបៀបម៉េចធ្លាប់វាយគោវាយក្បីរបៀបម៉េចជឿងថាដៃគាត់ចេញទៅអញ្ចឹងអានេះកម្មហើយដល់ឡកម្មនិមិត្តនិមិត្តឲ្យឃើញអំពើធ្លាប់ធ្វើពីដើមនិយាយខ្លះឃើញយួរស្រាក់ទូត្រៃទៅវត្តនិយាយខ្លះឃើញខ្លួនឯងកំពុងដេញវាយចៅកំពុងបោចសក់គ្នាអញ្ចឹងទៅវាមានពីរផ្នែកគឺផ្នែកល្អនិងផ្នែកអាក្រក់អាហ្នឹងកម្មនិមិត្តនិមិត្តឲ្យឃើញគោហេតកៈចន្ទសោករិកៈអំពើខ្លួនធ្លាប់ធ្វើពីដើមមកយ៉ាងម៉េចមកឲ្យឃើញផ្ទាល់ផ្ទាល់ភ្នែកស្រែកធ្វើសម្រាប់តាមសត្វទាំងអស់នោះដល់អារម្មណ៍ចង់ក្រោយកតិនិមិត្តកលែងត្រូវទៅដូចគេហៅថាតកៅបាក់ខ្នងវាឈានជើងមកខាងទៅជាប់វាប្រឡែងមកខាងអ្នកណាដែលឃើញទៅជាគុកជាច្បាក់ជាតាក់ជាខ្នោះជាគ្នាងជាភ្លើងកលែងជាកាប់កលែងវាសម្លាប់កលែងជាបហាអានឹងតោងអារម្មណ៍ជាប់ទៅនឹងដកជើងពីខាងនេះដាច់ខ្យល់ប៉ាត់គឺកើតកលែងនោះគឺនរោប្រែតអ្នកខ្លះឃើញទៅជាផ្កាជាភ្ញីជាវិមានជាប្រាសាទជាវត្តជាអារាមកលែងរមណីយដ្ឋានអានឹងទៅតោងកលែងនោះដកជើងពីនេះដាច់ខ្យល់ប៉ាត់ទៅកើតឋានសួគ៌អីចឹងបានគេថារៀបស្លាប់ទៅអារម្មណ៍ណាដែលវាទាញគេចូលចិត្តឲ្យធរឲ្យសោតធរសោតដកាវណ្ណាឲ្យពុទ្ធោដើម្បីឲ្យអ្នកស្លាប់ទៅនឹងបានធរជាអារម្មណ៍ចងប្របត់ប្រពន្ធរូបឲ្យមើលឃើញអីណាបើកូនចៅណាយំច្រើនដេញចេញកុំឲ្យយំឲ្យខ្មោចម៉ែឲ្យលឺតែគាត់ចិត្តស្លាប់ទៅកុំឲ្យលឺយំឲ្យលឺធរនឹងហើយគឺអារម្មណ៍មនុស្សទាញចិត្តស្លាប់បានវាមានប្រភពមានប្រវត្តិមនុស្សដាក់ស្លាត្រួយលើដើមទ្រូងនឹងឯងមកទៅពីញោមរបស់ភិក្ខុសង្ឃមកអងនោះបាញ់សត្វ55ឆ្នាំមិនព្រមឈប់ទេហើយលោកទៅខត់ថាញោមមកឈប់ទៅចូលវត្តចូលវាចូលសិលអង្គគេហើយលោកកំចេះទៅឯណាទៅទៅកំចេះស្រែអង្គគេលោកកំចេះដល់តែពេលខត់ស្ដាប់ចឹងគាត់នៅតែធ្វើអំពើបាបដល់តែពេលគាត់ចិត្តស្លាប់អាសត្វទាំងឡាយនោះវាមកស្រែកដាក់ជាគាត់គាត់ភ័យអាកម្មនិមិត្តហ្នឹងព្រៃទៅស្រែកឲ្យលោកកូនជួយហើយលោកជឿអត់ទេទៅចាស់ម៉ាក់ម៉ាក់ហ្នឹងដែរសែងទៅដាក់ដល់វត្តឲ្យលោកនេនទៅដើររកផ្កាភ្ញីទៀនធូបនេនរកបានមកមែនដាក់លើដៃគាត់ឲ្យញោមថ្វាយអង្គមប្រពុតពធប្រសងសោតធោអត់ដែរចេះណោមូមួយម៉ាត់បើអញ្ចឹងចាំសោតតាមអាត្មាលោកខាយសោតតាមដាក់អាទៀនធូបហ្នឹងនៅលើដើមទ្រូងហ្នឹងកាន់ស្ពះថាតាមលោកគ្រប់ប្រពុតគ្រប់ពធគ្រប់ប្រសងវាស្រាប់តែនេនមានឈរមើលជុំវិញហ្នឹងគាត់ដេញមកលោកលោកម្ចាស់ជិះលោកម្ចាស់លោកម្ចាស់ជិះមេតុក្រាមមកច្រើនណាប្រយ័ត្នតែប៉ះមេតុក្រាមមេតុក្រាមគឺស្រីស្អាតស្អាតភិក្ខុសង្ឃហ្នឹងអញ្ញឹមគាត់ហ្នឹងដាច់ខ្យល់ពេលហ្នឹងកើតជាបញ្ហាគេសួរបានលោកបកស្រាយប្រាប់ពេលនោះគាត់មានអារម្មណ៍យកប្រពុតជាអារម្មណ៍ទេវតាមកជួយហែហោមគាត់ដល់ចឹងទៅបានជាទេវតាមកសឹកតែស្រីស្រីហ្នឹងគាត់ខ្លាចប៉ះលោកគេឲ្យគាត់មើលឃើញណា
ហើយភិក្ខុនឹងឲ្យញឹមញឹមសប្បាយចិត្តបានអារម្មណ៍របស់ញោមបានទៅឋានសួគ៌នឹងអានឹងរឿងអារម្មណ៍ចិត្តស្លាប់អញ្ចឹងឯងនាងនិយាយចាំងឌៀលអីនោះដែលបានកើតទៅក្នុងឋានសួគ៌មកពីរៀបស្លាប់ទៅនឹកឃើញដល់គុណព្រះពុទ្ធហើយគោចូលស្លាប់ទៅទៅកើតឋានសួគ៌មកតកន្ទលីរៀបស្លាប់ទៅនឹកឃើញគុណព្រះពុទ្ធថ្វាយអង្គមក្នុងអារម្មណ៍ក្នុងផ្លូវចិត្តបានទៅកើតឋានសួគ៌អីចឹងមិនបាច់ដេញដោលច្រើនទេពីចំណុចហ្នឹងពីព្រោះថាវអស់ម៉ោងសំដែងគិតឃើញថាញាតិញោមជាពុទ្ធបរិស័ទហ្នឹងក៏បានយល់ដែរពីរឿងស្លាប់ទៅនៅពីនឹងកាត់ផ្ដាច់ជាបុណ្យជាបាបតាក់តែងជាទ្រព្យសម្បត្តិជាកណាលទៀតណានាមានបុណ្យទៅកើតជាមនុស្សវិញទៅណានាអត់បុណ្យទៅជើងបួនកតុយមួយអីចឹងទៅសូមនិមន្តជ្រាបសាធុជ្រាបហើយច្បាស់ហើយក្រឡែតដូចព្រះនៅថែដូចឆ្លុះកញ្ចក់អញ្ចឹងក្នុងថ្ងៃនេះញាតិញោមបានស្ដាប់ពធទេសនាដែលអនុថែបានលើកឡើងមករំកាយសេចក្តីពន្យល់ដល់ញាតិញោមពុទ្ធបរិស័ទតេតោនៅក្នុងសម្មញ្ញលក្ខណៈទាំង3អនិច្ចំទុក្ខំអនត្តាឥឡូវពុទ្ធបរិស័ទយើងទាំងអស់គ្នាបានដឹងហើយអនិច្ចំមិនទៀងទុក្ខំទុក្ខអនត្តាមិនមែនជារបស់ខ្លួនជារបស់សោះសូន្យទៅទេទីបំផុតត្រូវតែស្លាប់បាត់បង់ជីវិតទៅវិញដោយអនុថែលើកឡើងហើយទីបំផុតបើគេដុតនៅសល់មកកញ្ចប់បើគេកប់នៅសល់ត្រឹមភ្នោអនុថែលើកឡើងហើយចុះតើមានអ្វីដែលនៅសល់ខ្លះដែរទេអនុថែនៅក្នុងលោកនេះក្រោយពីស្លាប់ទៅនៅសល់សម្បត្តិអ្វីនៅលើលោកនេះមនុស្សយើងសូមអនុថែវិសាជនីក្រោយពីស្លាប់ទៅមានតែសល់ដីធ្លីកេរអកលបន្តិចបន្តួចទុកចែកឲ្យកូនសូមនិមន្តជ្រាបសាធុសល់ដីស្រែកេរអកលទុកឲ្យដាក់ទុកដាក់ឲ្យកូនហើយចូលមានសម្បត្តិដល់ទីនៅលើលោកនឹងខ្លះដែរទៀតទេឬក៏យ៉ាងណាអនុថែក្រៅពីដីស្រែចម្ការសូមនិមន្តគ្មានអ្វីដែលអាចនៅសល់ទៀតទេហើយក៏គ្មានអ្វីដែលយកទៅបានក្រៅទៅពីបនដែរទោះបីកត្រកស្លាជាទីស្រឡាញ់អីក៏មិនអាចយកទៅបានទោះបីកចប់ឆ្នាំឈើច្រត់ជាទីស្រឡាញ់ក៏មិនអាចយកទៅបានដែរអីចឹងគេអត់មានអ្វីជាកម្មសិទ្ធិដែលអាចយកទៅជាមួយបានទេបើសល់នៅលើលោកនឹងមានសល់មាសពេជ្រកែវកងរាប់មិនអស់ទេប៉ុន្តែកំណើតដែលខ្លួនខំរកនេះរកបានសល់ត្រឹមតែឲ្យគេចាយឯងស្លាប់ទៅកើតប្រែតអត់បាយក៏ហាយទឹកដើររត់ទៅមួយម៉ាត់មកតំណក់បញ្ចូលខ្លួនគ្មានផងប៉ុន្តែទ្រព្យសម្បត្តិនៅមនុស្សនេះខ្វះអីមកកកោកជំនន់ព្រះអនន្តតែថៃស្លាប់ចោលទ្រព្យទៅកើតជាអ្នកសុំទានគេប្រែតខ្លះពីជាតិមុនជាសេដ្ឋីជាតិនេះកើតជាប្រែតអ្នកខ្លះជាតិមុនជាសេដ្ឋីជាតិនេះកើតជាសត្វឆ្កែក៏មានដែរអីចឹងគ្មានអ្វីជាកម្មសិទ្ធិតទៅទៀតទេរបស់យើងតែយើងស្លាប់ទៅអស់កម្មសិទ្ធិហ្នឹងបើមិនសង្វាតធ្វើបន់ទុកទេតទេហើយប្រគុណម្ចាស់អីចឹងហើយបានជាគេថាគេតែងអប់រំអោសទឺអោសទាញដាស់ទឿនគេថាអីចេះបកគលពួកខ្លះគេបបួលលះឲ្យទៅធ្វើបន់ចេះតែបកកាយចេះចេះតែជាប់ការងារកំពុងតែកន់ឲ្យទៅធ្វើបន់ទៅនឹងការទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនបកកាយបកកាយតែរវល់ទៀតទៅបកគលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានតែខ្លួននឹងចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោកស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកតែជាប់ការងារវង្វេងជ្រុលជ្រុកមិនគិតស្វែងរកទានសិលភាវនីត្រូវតែប្រឹងប្រញាប់ធ្វើបន់ឲ្យឆាប់ចាប់ពីពេលនឹងឯងកុំຕົកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងវាអត់មានទៀងទាត់ថិតថេរទេ
មានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យអាចារ្យហៅតែឈ្មោះទេខ្លួនឯងស្រួលបានមកក្បែររូងបានចូលប្រគេនផងក៏ទេដាច់ជាឆ្នាំបាយទំលុះកបិតបទោសបចុះកំពុងអាគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់ទឹកថាដែលខ្លួនបំរុងគេថាទ្រពគេមិនខ្ចីយកមកដាក់ប៉ឡុងទេគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរស់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយគេជួយហែត្រឹមទីប្រជាគេមកវិញអស់ហើយគេហែត្រឹមកន្លែងបច្ចុះគេមកវិញមកតាបើគ្មានបនគ្មានទៀនគ្មានសិលទេប្រកាសជាទៅទៅទេដាច់សង្វែងកណ្ដោចចណ្ដែងអ្នកខ្លះទៅនរកអ្នកខ្លះទៅប្រែតអ្នកខ្លះដេរឆានជើង4កទុយ1អ្នកខ្លះមានអំពើបាបប្រការខ្លះទៅនរករងទុករាប់លានតាមឆ្នាំត្រូវអត់ចំណីអាហារត្រូវភ្លើងឆេះហើយបកកើតជាប្រែតអត់ចំណីអាហាររាប់លានសែនឆ្នាំដល់លឹកផ្ទុះលឹកគម្រងសាកសពមូលីមួកអ្នកខ្លះទៀតមកកើតជាអសូរកាយមានមាត់ប្រប៉ិនរុនគុតមជុលផាត់តែទឹកផឹកមិនឆ្អែផងហើយផុតពីនោមតាត់អស់កម្មក៏មកកើតជាសត្វដេរចានជាគោជាកបីជាឆ្កែជាឆ្មាជាជ្រូកជាមាន់ជាទាជាលាជាអោកត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេទឹមគេកាត់គេសម្លាប់គេសម្លេះគេព្រាវគេវះគេបលះគេបលាស់គេបង្រាស់គេបង្រាស់ឲ្យគ្រាប់ឲ្យប្រាស់ចាក់សេចក្តីសុខបានទុកលំបាកយ៉ាក់យ៉ាប់សពបែបយ៉ាងចេញផុតពីអាសត្វដេរឆានមកមិនទាន់អស់ផលកម្មមកកើតជាមនុស្សប៉ះលើមនុស្សខ្វាក់មនុស្សខ្វាន់មនុស្សខ្វង់មនុស្សថ្លង់មនុស្សកោវីវោវោស្ពួនមិនងាយសោះអូកើតមកមកជាតិទាំងឯងដែលគេធ្វើបន់បានកើតជាមនុស្សទេផ្ដាលាត់ឯងទៅនរកប្រែតរាប់លានសែនឆ្នាំយ៉ាងហ្នឹងមានអីទៅសុបាយចិត្តមានអីទៅក្រន់ហើយចឹងអត់កើតទេត្រូវតែភ្ញាក់រលឹកស្វាស្វែងរកកន្លែងភ្ញាល់ទ្របទុកបានដល់ការធ្វើបន់ទៀនហ្នឹងបានន័យថាដាក់ភ្ញាល់ចូលធនាគារព្រះធនាគារសាសនាអ្នកធនាគារគេសពថ្ងៃនេះបើកបានជាតិហ្នឹងឯងជាតិក្រោយមកបើកស្បតបិទបានបានបដាក់ចូលធនីគារព្រះនេះណាកម្មង្គសតេវិប្រាជតិយតិទាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់នឹងវាចាត់ចែងបែងចែកសត្វឲ្យទៅកើតចំណាកលែងទ្រពយើងអញ្ចឹងដាក់ធ្វើបន់ទៀតដូចដាក់ចូលធនីគារព្រះបានការរាប់រាប់ជាតិរាប់រយឆ្នាំរាប់រយកាត់តទៅមុខអត់បាក់ទេអត់បាក់ទេញោមណាព្រោះស្លាប់ទៅកម្មវាបែងចែកវាមើលសិននិយាយនឹងមានពូជហូបបាយដែរអូធ្វើទៀនច្រើនណាស់រុញតកើតចេះហូបបាយនិយាយនេះចេះស្លៀកពាក់ណាស់អូចែកឋានៈខោអាវដល់អ្នកក្រីក្រអីធ្វើសពុតសាដកអីច្រើនណាស់រុញតកើតកន្លែងស្លៀកពាក់ហាហើយនិយាយនេះមានផ្ទះនៅទេធ្លាប់តាមពុជសនាសនៈណាស់អូសង់គាត់សង់សាលាសង់ព្រះវិហារសង់បណ្ណាល័យសង់សាលារៀនសាលាឈរទៀនមិនចេះខ្វះរុញតកើតផ្ទះធំដំណុំខ្ពស់អូនិយាយនឹងតាមពុជមិនមានជំងឺទេហ៊ូតាមពុជសុខភាពល្អធ្វើឆ្នាំពេទ្យច្រើនរុញតកើតសុខភាពល្អដល់តកម្មផលិតមើលទៅងល់ហើយស្អីរកគ្មានស្អីរកគ្មានអាអាខោអាវអត់មានរុញតកើតពូជមិនចេះស្លៀកខ្លះជើង2ខ្លះជើង4ខ្លះមានស្នែងខ្លះអត់ស្នែងអត់ចេះស្លៀកខោអាវគេខែមកទៅយោឲ្យមួយត្រែងមុខខំរុយទុំអត់អីបក់យកអានឹងបក់ហើយពូនឹងអត់ចេះស្លៀកទេញោមសាក់លបងយកហូលប្រមងទៅដាក់ឲ្យវាស្លៀកដើរគាត់ចោលអត់ស្លៀកទេមកពូជានឹងគេមិនត្រូវការស្លៀកទេពីព្រោះគេអត់បានដាំពូជស្លៀកទៅបាយទឹកគេអត់មានខ្លួនគេទេអាត្រៃវិញគេឲ្យឆ្អឹងហូបឆ្អឹងគេលាយប្រមាណមុខអាប្អូនក៏ចេះហូបដែរអាហ្នឹងមកវិញក៏អត់បន់ហោះផ្ទះចឹងដែរអត់មានផ្ទះទេគេចងនៅក្រំដើមឈើនៅក្រំដើមឈើដែរកន្លែងកើតក្រំជាងប់ក៏បានក្រំជាក្រានក៏បានដែរគេឲ្យនៅហាភ្លៀងហាភ្លៀងទៅអត់មានផ្ទះអីគេហោះដល់តែអត់មានដាំពូជំងឺកើតមកវិញចេះតែឈឺស្លាប់អាយុ20 30តនេះស្លាប់អីចឹងហើយបានជាប្រពន្ធឲ្យយើងចេះភ័យរលឹកទាំងអស់គ្នា
អាយុសង្ខារដឹងថាមិនទៀងទាត់មិនខិតខេហើយញាតិញោមពុទ្ធបរិស័ទត្រូវតែប្រឹងត្រូវតែស្វាស្វែងអតិតតាស្មឹងអគិរៈស្មឹងយ៉ាងនេះហរតិគេចំណាំងតាំងតាសហោតិអត្ថាយនុយយ៉ាងតថាដីអតិអេវមានតថាកោលោកោជ្រាយៈអ្នករណេអ្នកចរិនីអរេទេវទីនេះតំណាងហោតិសុនិតតាំងបើដឹងតែភ្លើងឆេះផ្ទះកលុបមិនឈ្នះហើយមានតែផ្លូវតែដើមទ្រពពីវាខ្លះទេកលុបឆេះអស់ទៅបានធ្វើដើមទុនរកទទួលទានទៀតហើយចុះឥឡូវនេះរូបរាងកាយយើងនេះដូចជាទួផ្ទះដែលត្រូវភ្លើងឆេះភ្លើងអីភ្លើងជាតិជារៀបជាតិមរណៈឡើងមកដុតរោលហើយរោលស្បែកឲ្យស៊ីងជ្រួញភ្នែកងឹតសក់ឲ្យសបន្តិចទៀតដាក់ទងសមុខផ្ទះគឺភ្លើងទីប្រឆាមកផ្ដាច់មែនតើណាយមានយកអីទៅបានដែរចង់កំផត់ដូចមិនដុតកប់ចង់កញ្ចប់ដូចមិនកប់ដុតចង់បំផត់ដូចមិនដុតកប់ចង់កញ្ចប់ដូចមិនកញ្ចប់ភ្នៅមួយអញ្ចឹងអត់មានអីយកទៅបានទេបើមិនដាំពូជទ្រព្យសម្បត្តិទុកឲ្យហើយវោធំហើយអញ្ចឹងអោវត្តរបស់ព្រះពុទ្ធនឹងមិនឲ្យធ្វើប្រហែលមិនឲ្យប្រមាថពីអាយុសង្ខារទេត្រូវតែធ្វើបុណ្យអ្នកញោមណាម្នាក់ឯងក៏ចេះស្លាប់ទីអ្នកក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ក្មេងក៏ចេះស្លាប់មកទៅនោះក៏លើគ្នាកំពុងសប្បាយក៏ចេះស្លាប់ដែរសូមជ្រាបសាធុអត់មានសល់អ្វីទេញាតិញោមពុទ្ធបរិស័ទតើអត់បន់ពេលដែលស្លាប់ទៅដោយអនុថែលើកឡើងមកអញ្ចឹងហោហែតែបើមានបន់អានឹងក៏គាត់ទៅទៅកន្លែងដែលមាននៅសេចក្តីសុខមាននៅសេចក្តីចម្រើនមានអាហារបរិភោគទីដេកស្នាក់អាស្រ័យលមមគ្រប់គ្រាន់ទាំងអស់អានឹងបើមានបន់បានជាក្នុងទីនេះញាតិញោមជាពុទ្ធបរិស័ទដែលជាទាននិស្សរាធិបតីបានរៀបចំចាត់ចែងបំពេញនៅបន់កុសលនៅក្នុងទីនេះបន់ដែលគាត់ធ្វើនឹងមានអវ័យខ្លះទៅដែរអនុថែដំណើរដើមទងនៃកម្មវិធីបន់នឹងខ្ញុំកណាអត់ដឹងថាមានបន់អីខ្លះទេអញ្ចឹងសុំសួរអនុថែខ្លះខ្លះមកក្រែងលោកអនុថែចេះដឹងតែកម្មវិធីដែលគេដែលញោមអាចារ្យបន់ក៏រៀបចំចាត់ចែងធ្វើនេះមានបន់អវ័យខ្លះអនុថែទោមនិមន្តឆ្លើយឃើញតែសួរគេច្រើនណាស់គេថាអ្នកលក់ដូរចង់បានចំណេញអ្នកដាំដំណាំចង់បានផ្លែផ្កាអ្នកលក់នៅទីផ្សារចង់បានចំណេញបើយើងសួរគេគេសុំសួរវិញសួរលោកភ្នំពេញលោកភ្នំពេញសួរវិញយល់ព្រមដែរអត់សុំសួរមកសនួរទៅវិញមើលទៅសួរច្រើនហើយឥឡូវយល់ព្រមដែរសុំមកសនួរបានដែរប្រគុណម្ចាស់ព្រមឲ្យតែចេះសួរពីខ្ញុំកណាពីរឿងទ្រព្យសម្បត្តិអ្វីអ្វីលើលោកអីសពបែបយ៉ាងឆ្លោយអស់ហើយសុំសួរមកសនួរវិញតើអ្វីដែលមិនមាននៅលើលោកសូមប្រគុណម្ចាស់ឆ្លើយអានឹងទុកប្រកេនអនុថែទៅចុះបណ្ដឹងថាស្អីដែលមិនមាននៅលើលោកមើលអនុថែបើអនុថែចេះអនុថែឆ្លើយមកអនុថែតាមពិតនឹងសួរនឹងសួរចង់ឲ្យអាត្មានឹងសួរលោកដើម្បីឲ្យលោកឆ្លើយតាមមើលប្រភពហ្នឹងអញ្ចឹងមើលបច្ចេកមើលអនុថែវាចេះមែនសូមអរតនិមន្តក៏ឲ្យចេះរកកន្លែងដោះរួចខ្លួនទៀតកលិបត្រង់ត្នឹងអ្នកខ្លះតលធ្លាក់ទឹកមុខភ័យហ្មងណេះតលឲ្យចេះវត្តកតុយបានទៀតតាមទឹកឆ្លើយអត់រួចមែនមិនមានលើលោកគឺចៃប្រគុណម្ចាស់ព្រោះថ្ងៃកោកោអស់អលិញគ្មានចៃទេតែចឹងមិនមានលើលោកគឺចៃសូមនិមន្តជ្រាបខ្ញុំកណ្ដាលមិនមែនសួរលើលោកផងហើយណា
សម្បត្តិនឹងនៅលើលោកនឹងក៏សម្បត្តិផ្សេងក្រៅពីនៅលើលោកផងតើមានសម្បត្តិអីទៀតដែលគ្មាននៅលើលោកនឹងសូមអរិទ្ធិនិមន្តចណាមុននឹងឆ្លោយសូមសួរបន្តិចវិញពេលស្មើនេះចាស់ចាស់ថាពលបាយតែគេតែអាត្មាប្រសាបាយហើយតែគ្មាននិយាយស្ងាត់ស្ងាត់អង្គុយក៏លក់ដែរហើយគ្មានពីណាទិញក៏លក់ដែរលក់អង្គុយហើយបើនៅលើឡានហ៊ានតែបាយបន្តិចបើកមកផ្ទះកំពុងឆ្នាំងអាត្មាអីចឹងអាត្មាហ្នឹងនិយាយតាស្ដាប់ធំរួមរួមទៅបាត់ទៅហើយនេះហីប្រាប់ទៅចប់គេកេះឡានសាធុគេតែមកវល់ហើយបើអញ្ចឹងប្រគុណម្ចាស់លោតមើលផងនិយាយណាងោកប្រមាណអីកេះប្រាប់គ្នាអាងរាប់អីចេះមុននឹងឆ្លើយសុំសួរបន្តិចវិញប្រគុណម្ចាស់ប្រគុណម្ចាស់សាំងដែរអត់សាំងខ្ញុំកណាមិនមែនសាំងទេខ្ញុំកណាមនុស្សសាំងដូចតោជើងទីធ្វើមាត់ស្ញាញ់ដូចតោអានឹងសាំងខ្ញុំកណាអត់សាំងអីប្រគុណម្ចាស់សាំងសាំងចុះប្រគុណម្ចាស់ហើយរបស់ដែលមិនមាននៅលើលោកនេះគឺការទៀងទាត់ថាថេអត់ទៀងទេអាអមតៈអ្វីដែលនឹងថឹងមិនប្រែប្រួលសោះលើលោកនេះគឺគ្មានទេតែការឡើងលើលោកនេះត្រូវតែវិមានត្រូវតែខ្ចាត់ខ្ចាយការស្រឡាញ់គ្នាក៏បែកគ្នាការជួបគ្នាក៏ព្រាត់គ្នាអញ្ញមអញ្ញែមក៏នឹងការតប់ស្គាល់គ្នាក៏នឹងបែកគ្នាទៅវិញដែលអាត្មាមកជួបញាតិញោមថ្ងៃហ្នឹងមិនតិចទៀតបែកញាតិញោមទៅទៀតការមកជួបគ្នាព្រាត់គ្នាពពុះសំដែងរួចស្រាច់ថាអ្វីអ្វីទាំងអស់ក្នុងលោកយ៉ាងកាញ់ជាសមុទ្រយៈធម្មង្សតាំងតាំងនិរោធធម្មង្សអ្វីដែលកើតឡើងទាំងអស់ក្នុងលោកនេះគ្មានថិតថេរជាកាលទេរបស់ដែលតាក់តែងឡើងប្រជុំនៃសង្ខាររលត់រលាយទៅវិញជាធម្មតាឲ្យតែសង្ខារអ្នកតាក់តែងរបស់នោះអ្វីនោះត្រូវតែរលត់រលាយទៅវិញហើយញោមចំណាំមើលក៏លោកធ្វើឲ្យចាស់ទៅវិញហ៎ដើមដូងដើមថ្នោតកើតឡើងចាស់ស្លាប់ទៅវិញតែធ្វើឲ្យចាស់ទៅវិញអញ្ចឹងអត់មានទៀងទេយ៉ាងណាមិញជីវិតរបស់យើងមិនទៀងអញ្ចឹងបានញោមជាម្ចាស់ទានប្រធានបំជាពិសេសឧបាសកឧបាសិកានៅក្នុងដែនដីនេះបានដឹងបានលឺហើយអញ្ញាដុលភោគផងណាដែលគាត់មានទេជ្រះថ្លាកសាងសមិទ្ធិនឹងយ៉ាងច្រើនបើសិនជារៀបរាប់ពីស្នាដៃរបស់គាត់នឹងប្រហែល1ម៉ោង2ម៉ោងនឹងមិនអស់ទេអាត្មាគ្រាន់តែដឹងថាបើនិយាយពីបុណ្យកឋិនវិញក្រឹកក្រែងណាគាត់កសាងមានខាងវត្តបាក់អំរែកខាងអីមួយជួរហ្នឹងគេដឹងគេលឺណាបាត់ដំបងនិយាយប្រឡោះណាក៏ដឹងដែរក្រែងតែក្មេងមិនដឹងចេះនិយាយបើតែក្មេងចេះនិយាយដឹងក្តីច្បាស់ដឹងស្គាល់គ្រប់ប្រគ្នាទោះបីមិនស្គាល់មុខក៏ឃើញតែឈ្មោះលឺតែឈ្មោះដែរអីចឹងហើយគាត់មានសេចក្តីជ្រះថ្លាគាត់កសាងមានកសាងបណ្ណាល័យហើយមានកសាងទីសេនាសនៈទានផ្សេងផ្សេងព្រមទាំងធ្វើបុណ្យក្នុងទីនេះមានតកេនជាចង្ហាន់បិណ្ឌបាតដល់ភិក្ខុសង្ឃក្តីដល់ញោមញាតិក្តីនិងចម្លើយខ្ញុំកណាឆ្លើយប្រគេនប្រគុណម្ចាស់ដែលសួរថាគាត់ធ្វើបុណ្យអីខ្លះខ្ញុំកណាដឹងតែប៉ុណ្ណឹងទេបើចង់ដឹងច្បាស់និមន្តចុះទៅសួរគាត់ខ្លួនឯងសូមជ្រាបសាធុប៉ុណ្ណឹងក៏បានដែរក៏ចាត់តាអនុចាត់ទុកថាអនុថែនឹងឆ្លើយរៀបរាប់នឹងបានត្រឹមត្រូវទៅតាមបុណ្យដែលញោមម្ចាស់បុណ្យនឹងក៏រៀបចំចាត់ចែងធ្វើនឹងឥឡូវខ្ញុំកណានឹងទៅប្រគេនសំណួរតទៅទៀតចង់ដឹងពីរឿងការដែលគាត់ធ្វើនឹងឯងធ្វើបុណ្យធ្វើកុសលបើរួមឲ្យខ្លីក្នុងការដែលគាត់ត្រូវប្រព្រឹត្តត្រូវបំពេញត្រូវធ្វើនឹងបើនិយាយតកតងក្នុងទៀននៅវិញបើចាត់ជាទៀនដែលគាត់ធ្វើនឹងតើមានប្រមាណប្រភេទទៅដែរអនុដែរសូមនិមន្តឆ្លើយបើសំណួរអញ្ចឹងចុះប្រគេនមកណាំងរហូតហើយបើក្រៅពីសំណួរអត់ប្រគេនទេបើនិយាយតាប្រគេនអីអីអត់មានវេមកណេះសោះហើយបើសំណួរវេមករហូតបុណ្យទាំងអស់ហ្នឹងបើចាត់វេទៅជាទៀនវិញមាន3ប្រភេទសូមជ្រាប
ទៀនមាន3ប្រភេទអុយទៀននឹងទៀនអីខ្លះដែរអនុថែសូមនិមន្តឆ្លើយទៀនលឿងមួយប្រភេទទៀនសមួយប្រភេទទៀនក្រហមមួយប្រភេទសូមជ្រាបអានឹងទៀនទេអនុថែខ្ញុំកណ្ដាលមានសួរទៀននេះណាខ្ញុំកណ្ដាលសរសេរសួរនឹងសួរតួដល់ត្រអៀដល់នួអាមួយតួដល់ត្រអៀនឹងនួអុយខ្ញុំកណ្ដាលសួរតាទៀនអនុថែឆ្លើយអំពីទៀនអញ្ចឹងខ្ញុំកណ្ដាលចង់ដឹងអំពីទៀនវិញម្ដងតើទៀននឹងមានប្រមាណប្រភេទទៅដែរអនុតែសូមនិមន្តឆ្លើយពីព្រោះកម្មវិធីបន់គេធ្វើហ្នឹងក៏មានយកទៀនមកអោចដែរអញ្ចឹងបើថាសួរថាក្នុងកម្មវិធីបន់គេប្រើទៀនប្រមាណប្រភេទអានឹងឆ្លើយបានអីចេះទៀនហ្នឹងទៀនអ្នកមិនមែនតដាក់ស្រីទេគឺតដាក់ស្រាអាពីព្រោះស្រាក់ទៅទេហ្នឹងអត់មានអានអៀកើតទេតែអានអៀអៀធំហ្នឹងវាទៀនដុតហើយអញ្ចឹងតដាក់ស្រាអានឹងណូដល់ភាសានេះវាធ្ងន់គេហៅថាទៀនអ្នកទៀធៀបនឹងយុបច្ច័យនោះប្រគុណម្ចាស់មាន2ប្រភេទគឺធម្មទៀនមួយប្រភេទអមិសទៀនមួយប្រភេទនេះបើរួមក្នុងថ្ងៃហ្នឹងសូមជ្រាបមាន2ប្រភេទអមិសទៀននិងធម្មទៀនអូយចុះអមិសទៀនហ្នឹងទៀនយ៉ាងម៉េចដែរគេហៅថាអមិសៈនឹងសូមនិមន្តឆ្លើយទៀនមើលឃើញចាប់បានពណ៌ត្រូវអានឹងអមិសៈសូមនិមន្តជ្រាបទៀនដែលមើលឃើញចាប់បានពណ៌ត្រូវហៅថាអមិសៈអូយអមិសទៀនហ្នឹងបើចែកទៅតាមប្រភេទទៅទៀតមានប៉ុន្មានដែរអនុថែអមិសទៀនហ្នឹងចែកប្រភេទទៅទៀតតែចែកប្រភេទអមិសទៀនហ្នឹងបើយើងនិយាយពីប្រភេទទៅតាមបច្ច័យ4ញោមណាគេហៅថាទៀនក្នុងព្រះវិន័យ4យ៉ាងហ្នឹងក៏ជាអមិសទៀនដែរបើយើងចែកប្រភេទមួយប្រភេទសម្រាប់ហូបមួយប្រភេទសម្រាប់ស្លៀកពាក់មួយប្រភេទទៀតសម្រាប់ស្នាក់នៅមួយប្រភេទទៀតសម្រាប់ឆ្នាំកែរោគអានឹងហ្នឹងរបស់ដែលមើលឃើញទាំងអស់ហ្នឹងគេហៅថាអមិសទៀនសូមនិមន្តជ្រាបសាធុហើយចូលអ្នកដែលកសាងបានបំពេញបានធ្វើនៅអមិសទៀនហ្នឹងតើបានបន់បានអានិសង្ឃយ៉ាងណាដែរសូមអនុថែនិមន្តឆ្លើយអ្នកកសាងអមិសទៀននឹងបានផលច្រើនមែនក៏ប៉ុន្តែមិនទាន់ដល់ធម្មទានទេវាគ្រាន់តែថាបានសុខបានចម្រើនដូចគ្នាអញ្ចឹងដែរអ្នកឲ្យបាយរមែងបានបាយហូបរមែងរស់ទទួលទានមានបានអាយុនឹងវែងហើយអ្នកឲ្យគ្រឿងសិក្សាដល់គេរមែងកើតឡើងមកមានបញ្ញាឆ្លាតវៃឆាប់ចេះឆាប់ចាំរៀនឆាប់បានអ្នកឲ្យគ្រឿងប្រទីបដល់គេបានភ្នែកល្អហើយណាទៀតឲ្យឆ្នាំកែរោគដល់គេរមែងមិនមានជំងឺអាពាធបៀតបៀនណាឲ្យទីកន្លែងស្នាក់នៅបានផ្ទះធំទនំខ្ពស់អានឹងវាឲ្យអញ្ចឹងឲ្យទៅតាមផលអញ្ចឹងដោយជាក់ស្ដែងយើងថាអាយុវណ្ណៈសុខៈពលៈរមែងកើតឡើងដោយសារអ្នកឲ្យបាយឲ្យទឹកឲ្យនំឲ្យចំណីឲ្យត្រីឲ្យសាច់សពតឲ្យសើស្បៃបច្ច័យលុយកាក់ប្រាក់កាសមានទ្រព្យមានយសមានស័ក្តិមានសម្បត្តិប៉ុន្តែរបស់ទាំងអស់នេះបើធៀបទៅជាមួយនឹងធម្មទានវិញធម្មទានបានផលប្រសើរលើនឹងទៀតប្រគុណម្ចាស់គួរតែសម្ដែងពីធម្មទានមុនសុំជ្រាបសាធុអូគួរតែសម្ដែងអំពីធម្មទានមុនអុយពាក្យថាធម្មទានធម្មទាននឹងមានន័យយ៉ាងម៉េចដែលគេហៅថាធម្មទានអនុថែ
ដែលគេហៅថាធម្មទាននឹងមានន័យថាឲ្យទានធម៌សូមជ្រាបឲ្យទានធម៌ចុះគេឲ្យទានធម៌នឹងឲ្យដោយវិធីណាខ្លះទៅដែរអនុថែសូមនិមន្តគេយកធម៌មកដើរចែកឲ្យគេទៅសូមជ្រាបយកធម៌មកដើរចែកឲ្យគេហើយចុះបើអ្នកខ្លះអត់ចេះធម៌ផងបានធម៌មកពីណាដើរចែកអត់ចេះធម៌ហ្នឹងបានគេមុនប្រគូសននិវ័នមកទេសហ្នឹងណាអីចាឲ្យធម៌ដល់គេហ្នឹងគេងាយយកបាននេះរបស់មើលមិនឃើញទី1គឺគេនិយាយផ្ទាល់ការបង្ហាត់បង្រៀនផ្ទាល់នឹងហើយគឺការចែកធម៌ឲ្យទោះបីបង្ហាត់ប្រាប់តែមួយម៉ាត់ក៏គ្រូមួយជីវិតដែរទី2ទៀតបើគេមិនចេះធម៌ទេគេទៅនិមន្តធម្មកថាសំដែងធម៌ទេសនាអញ្ជើញអាចារ្យមកពន្យល់ធម៌ឲ្យបានស្ដាប់នឹងហើយឈ្មោះថាឲ្យធម្មទានណាឲ្យគេចេះឲ្យគេដឹងមួយទៀតអ្នកជឿកពីជឿដីកាបត្រៃ3ដកអដ្ឋកថាផ្សេងផ្សេងដើរចែកដាក់ជូនគ្រប់កន្លែងឲ្យគេសិក្សារៀនសូត្រនេះជាធម្មទានមួយទៀតអ្នកទិញគ្រឿងឧបករណ៍សិក្សាមានតាំងពីដីសតាំងពីក្តារខៀនក្តារឈ្នួនសៀវភៅបិចជាដើមឡើងទៅរហូតដល់តុកតៅអីតាប់ឡូយកមកឧបត្ថម្ភក្នុងសាលារៀនកសាងតាំងសាលារៀននឹងទៀតក៏ឈ្មោះថាជាធម្មទានដែរមួយទៀតអ្នកជឿកពីជឿទូបត្រៃ3ដកតំតល់បត្រៃ3ដកមានតក់មានទូមានតាំងសម្រាប់ដាក់ទៅមានតាំងតែពីជើងកធាយសម្រាប់មើលជាដើមនេះក៏រាប់ចូលជាធម្មទានអ្នកចេញថ្លៃផ្សព្វផ្សាយតាមឌីសតាម DVD តាមកាសែតតាមវិទ្យុតាមទូរទស្សន៍ឈ្មោះថាជាអ្នកធ្វើធម្មទានទាំងអស់ឲ្យគេស្ដាប់នឹងដោយដើរចែកប៉ុន្តែដើរចែកគ្រប់ផ្ទះមិនបានទេមកចែកត្រឹមវត្តស្នាពីមុខហ្នឹងយេតាណាបានអញ្ជើញមកឯហ្នឹងបានទទួលចំណែកទានធေါ်ខ្ញុំគិតដែរហើយអ្នកអត់បានមកអត់បានទេអាហ្នឹងហើយគេយកធေါ်មកចែកឯលើពីនេះទៅទៀតអ្នកកសាងកន្លែងសិក្សារៀនសូត្រដូចជាកន្លែងតម្កល់គម្ពីរហើយទៅធေါ်មកចែកដីមួយនោះគឺកសាងបណ្ណាល័យកសាងបណ្ណាល័យគឺជាកន្លែងតម្កល់គម្ពីរមិនរើសមុខសពចម្ពោះតាំងពីផ្លូវលោកតាំងពីផ្លូវធម៌តាំងពីបត្រៃ3ដកអត្ថកថាដីកាជាដើមការកសាងបណ្ណាល័យជាដើមនេះហើយឈ្មោះថាជាសេនាគណៈទានផងជាធម្មទានផងដែលហៅថាសេនាគណៈសេនៈនិងអាសនៈសេនៈទីដេកអាសនៈទីអង្គុយសេនៈនិងអាសនៈសេនាទីដេកអាសនៈទីអង្គុយរួចបើទីណាដេកបានអង្គុយបានបោកបញ្ចូលនេះទៅជាសេនាសនៈកន្លែងហ្នឹងគេទៅអានសភើគេអង្គុយបានអញ្ចឹងឲ្យទានទាំងពីរឲ្យកន្លែងអង្គុយឲ្យសេនាសនៈទានផងឲ្យធម្មទានផងអញ្ចឹងអ្នកកសាងទីសេនាសនៈមានបណ្ណាល័យសម្រាប់តម្កល់គម្ពីរដីកាហ្នឹងក៏ចាត់ចូលជាអ្នកឲ្យធម្មទាននឹងដែរប្រគុណម្ចាស់នេះធម្មទានគេធ្វើអញ្ចឹងឯងមិនតន់អស់ទេដោយថាស្លោរួចហ្នឹងលក់មើលទៅបើឆាន់កើតទេដាក់ពហុមចានទៀតទៅសុំជ្រាបសាធុពិធីនៃការឲ្យធម្មទានឲ្យអញ្ចឹងដោយសំដែងធម៌ក្នុងទីនេះក៏ឈ្មោះថាធ្វើនៅធម្មទានដែរហើយញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់ដើមបុណ្យហ្នឹងឯងគាត់អត់បានសំដែងពធខ្លួនឯងទេនិមន្តអនុថែទីក្រុងភ្នំពេញមកសំដែងពធអញ្ចឹងឈ្មោះតើគាត់នឹងឯងបានធ្វើនៅធម្មទានចែកចាយនៅពធដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីឲ្យបានស្ដាប់បានចេះបានដឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេគំនិតរបស់គាត់នោះគាត់ថាសំដែងពធនឹងបានតែមកផ្លេតអស់ទៅហើយគាត់កសាងបណ្ណាល័យមួយទៀតនោះដល់កសាងហើយបានទិញក្បួនច្បាប់មកតម្កល់ទុកក្នុងទីនោះទៀតតាមមើលតាមស្ដាប់គាត់ទៅអស់ជិត200,000ទេខ្ញុំជិត200,000ទេ
40អូជាង40ម៉ឺនហើយថាមិនតន់រួចផង60ជាងរួចអស់ជាង60ម៉ឺននោះបានរួចអញ្ចឹងនៅខ្វះច្រើនទៀតដែរព្រោះប្រហែលជា20ម៉ឺន20ម៉ឺនជាងទៀតនោះមិន20ម៉ឺនរៀលទេណា20ម៉ឺនដុល្លារណាញោមមិនធម្មតាទេអញ្ចឹងឃើញថាញោមគាត់ចំណាយធនធានច្រើនណាស់អាហ្នឹងជួយដល់ជាតិផងជួយដល់សាសនាផងជួយដល់ប្រទេសជាតិយើងណាពីព្រមមនុស្សយើងនៅក្នុងសង្គមសពថ្ងៃហ្នឹងគេត្រូវការធនធានមនុស្សត្រូវការមានចំណេះវិជ្ជាចំណេះចេះដឹងអញ្ចឹងបានគាត់កសាងនៅបណ្ណាល័យហ្នឹងដូចជាឃ្លាំងចំណេះវិជ្ជាទុកសម្រាប់ឲ្យកុលបុត្រកូនខ្មែរគ្រប់រូបបានសិក្សាបានរៀនសូត្រយល់ដឹងគុណតម្លៃនៃជាតិរបស់ខ្មែរយើងនេះឲ្យបានយល់បានដឹងអញ្ចឹងបានក៏គាត់ខំលះបង់ចំណាយទ្រព្យសម្បត្តិធនធានអញ្ចឹងឥឡូវខ្ញុំកណាចង់ដឹងនេះញោមដែលជាម្ចាស់បណ្ណាល័យនឹងក្តីក៏ដូចជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលគាត់ខំលះបង់ធនធានចំណាយក្នុងការកសាងនៅបណ្ណាល័យហ្នឹងឯងតើគាត់បានបំបានអានិសង្ឃយ៉ាងណាដែរតាមខ្ញុំកណាធ្លាប់ដឹងមកញាតិញោមខាងក្រៅគឺចង់ដឹងតែអញ្ចឹងគាត់ធ្វើនេះចង់បានដឹងអាបនប៉ុណាបនយ៉ាងម៉េចខ្លះដែលខំធ្វើតែអញ្ចឹងអញ្ចឹងក្នុងទីនេះក៏គាត់ចង់ដឹងអញ្ចឹងដែរដែលគាត់ខំចំណាយខុនទៀនមកនោះតើបានបនបានអានិសង្ឃយ៉ាងណាដូចក្នុងបណ្ណាល័យនេះវាមាន2ចំណែក1ទីសេនាសនៈ1ទៀតជាធម្មទានអញ្ចឹងមាន2ចំណែកតើបុគ្គលកសាងនៅទីសេនាសនៈទាននិងធម្មទាននោះបានបនបានអានិសង្ឃយ៉ាងណាសូមអនុថែព្រះគ្រូទីក្រុងភ្នំពេញនិមន្តឆ្លើយខាងទេថេរៈសូមឱកាសទីទេវិញនិយាយពីឡានវិញប្រឆេះខ្លាំងពេកអស់សាំងហ่ะអរប្រគុណណាស់ប្រថេរៈដល់ប្រកែសួរគិតទៅអាត្មាមិនងាយបានឡើងឋានសួគ្គគេទេញោមអ្នកដែលបានឡើងឋានសួគ៌គឺមហាថែហ្នឹងហ្មងព្រោះឋានអាត្មាឡើងទៅឋានឆ្លោយរហូតហើយមហាថែឡើងឋានសួគ៌អាត្មាឡើងទៅឋានឆ្លោយហើយឋានឋានហ្នឹងប្រែទៅកន្លែងដែរអាកន្លែងក្រែខាងក្នុងកន្លែងសួគ៌អាត្មានេះកន្លែងឆ្លោយហ៎ជាការប្របីណាស់ដូចដែលលើកឡើងថាសត្វពាណាំងធម្មពាណាំងជីនីតេសត្វប្រះសង្ឃធម្មរៈសោជីនីតេញោមណាសត្វប្រះតង្ឃធម្មរៈតេជីនីតេតណ្ហកយោសត្វបតុខੰជីនីតេធម្មទានឈ្នះអស់ទានទាំងពួងធម្មរស់ឈ្នះអស់រស់ទាំងពួងសេចក្តីត្រេកអរក្នុងធម៌ឈ្នះអស់សេចក្តីត្រេកអរទាំងពួងហើយការអស់ទៅនៃតណ្ហាឈ្មោះថាអស់ទុកទាំងពួងមិនអញ្ចឹងញោមណាបើកាលណាធ្វើទានបានបនបានអានិសង្ឃនឹងលោកសំដែងរកមិនឈ្នះទេចៃវរៈបណ្ឌបាទនាតនៈថាបានអានិសង្ឃច្រើនចេះមួយចុះមួយប៉ុន្តែសរុបទាំងអស់នៅតែចាញ់ធម្មទានញោមលោកប្រៀបធៀបថាបើគេធ្វើទានសម្ពុទ្ធជាពរនឹងរលោងដូចបដូលចេករួចប្រគេនដល់ប្រពុទ្ធផងបច្ចេកពុទ្ធផងសាវកពុទ្ធផងពិខុសផ្សងផងគង់តាំងពីដីណែនរហូតដល់ព្រមលោកហើយយកសពុតចៃពរនឹងប្រគេនគ្រប់អង្គហ្នឹងគេថានៅតែចាញ់អានិសង្ឃធម្មទានធ្វើត្រឹមតែមកគាថាពីគាថាបានអានិសង្ឃលើសនឹងទៀតហេតុអីអ្នកប្រាជ្ញទាំងឡាយក៏គេរកឃើញដែរខំជឿគេថាស៊ូបង្រៀនមនុស្សឲ្យចេះស្ទុះត្រៃ
មិនទៅស្ទូត្រែអមរុស៊ីទេយ៉ាទៅវាដល់ចេះស្ទូទៅថ្ងៃក្រោយវាលែងសមអោះខ្មែរយើងថាបង្រៀនមនុស្សឲ្យចេះដាំបាយគ្រាន់បាយជាងទៅដាំបាយឲ្យគេហូបដូចគេចេះគេដាំខ្លួនគេបានណាព្រះពុទ្ធសាសនាថាធម្មទានឈ្នះអទានទាំងពួងបង្រៀនគេឲ្យចេះធ្វើបុណ្យបង្រៀនគេឲ្យចេះស្វែងរកសេចក្តីសុខបង្រៀនគេឲ្យចេះស្វែងរកទ្រព្យសម្បត្តិវាគ្រាន់បាយជាងទៅរកទ្រព្យសម្បត្តិមកឲ្យគេអញ្ចឹងបានជាវាឈ្នះញាតិញោមដែលមានទ្រព្យសម្បត្តិប្រមាណនឹងដោយសារអីថាដោយសារធ្វើបុណ្យធ្វើទានធ្វើបុណ្យធ្វើទានបានដោយសារមានសទ្ធាដោយសារបានស្ដាប់ធម៌បានសិក្សាបានរៀនធម៌ឃើញទេវានៅតែមានធម្មទានជាខាងដើមដែរមិនអាចមនុស្សណាធ្វើអមិសទានស្រាប់តែបានត្រាស់ជាប្រពុតទេហើយក៏មិនដែលណាមួយធ្វើអមិសទានស្រាប់តែបានសម្រេចអរហត្តអរហន្តនេះទេញោមណាអញ្ចឹងអត់ទេដែលបានត្រាស់ដឹងជាប្រពុតបានដោយធម្មទានការពិចារណាធម៌អប់រំនៅក្នុងផ្លូវចិត្តឯណោះទេញាតិញោមជាពុទ្ធបរិស័ទឥឡូវខ្ញុំបករណាអាត្មាភាពសំដែងជូនញាតិញោមបន្តិចប៉ុន្តែសូមអភ័យទោសបើញាតិញោមស្ងាត់យកដៃបាំងមាត់ផងញោមណាហើយសូមអញ្ចឹងបើសិនជាស្ងាត់ត្រូវហាមាត់ហាឲ្យពេញលំហឹងហ្មងទៅកុំធៀបព្រោះធៀបมันឃើញហាមែនប៉ុន្តែឃើញដកប្រកែឡើងលើរកខំធៀបកុំឲ្យគេឃើញហាមាត់វាទៅយកដកខ្លួនងើបទៅលើអីចេះហើយអាងើបទៅលើដល់អាស្ងាបហើយទាំងគេទាំងអាត្មាហើយខំដកខ្លួនអញ្ចឹងអានឹងស្ងាបទៅញោមណាញោមចេះធម្មទាននឹងឈ្មោះថាឲ្យសពយ៉ាងញោមជឿថាឲ្យសពយ៉ាងដែរអត់ឲ្យទ្រព្យសម្បត្តិឲ្យគេចេះឲ្យគេដឹងឲ្យគេសពឲ្យគេបានឋានសួគ៌ប្រពុតសំដែងឲ្យមនុស្សយើងបែងចែកជា3វ័យវ័យទី1រកចំណេះដាក់ខ្លួនវ័យទី2រកទ្រព្យសម្បត្តិវ័យទី3រកបុណ្យកុសលបានចំណេះមកហើយបានទៅរកទ្រព្យរកទ្រព្យបានមកហើយបានយកទ្រព្យមកធ្វើបុណ្យទានកើតអ្នកខ្ជិលអត់បញ្ញាអត់មានចំណេះចេះដឹងគ្មានទ្រព្យសម្បត្តិទេហើយបើអ្នកខ្ជិលក៏អត់ទៅនិព្វានរួចដែរក៏អត់ទៅឋានសួគ៌រួចដែរឧបមាថាឲ្យទ្រព្យគេហាគាត់ធ្វើតែបណ្ណាល័យដាក់តែធម្មទានមិនថាឲ្យទ្រព្យគេបានពេលគេរៀនសូត្រគេសិក្សាគេចេះដឹងទៅធ្វើឲ្យកូនខ្មែរយើងខ្លាយទៅជាអ្នកចេះហើយយើងពេញចិត្តឲ្យកូនខ្មែរយើងល្ងងតាក់ណាស់ទៅហ៎យើងចង់ណាស់ខ្មែរយើងដោយសារមានសង្គ្រាមស្លាប់អ្នកចេះស្លាប់អ្នកប្រាជ្ញអស់ហើយអញ្ចឹងនៅសល់កូនខ្មែរសម័យនេះយើងចង់ឲ្យកូនខ្មែរមានចំណេះចេះដឹងជ្រៅជ្រះដល់ឲ្យកូនខ្មែរយើងរៀនមានចំណេះចេះដឹងទៅរកស៊ីធ្វើការងារបានការងារបានទ្រព្យសម្បត្តិឃើញទេទ្រព្យសម្បត្តិនឹងបានពីណាមកបានពីគេរៀនពីកពីនឹងមកបានពីគេសិក្សាមកហ៎ដល់តែពេលគេទៀតគេខំធ្វើការងាររាជការពេលណាគេរៀនសូត្រចេះដឹងទៅធ្វើការងាររាជការបានប្រាក់ខែអញ្ចឹងមុខតំណែងការងារនឹងបានពីណាមកបានពីម្ចាស់បណ្ណាល័យបានពីម្ចាស់សភុអ្នកឲ្យគេពីព្រោះអ្នកឯងមុននឹងធ្វើការងារនឹងត្រូវឆ្លងកាត់ការរៀនសូត្រពីកន្លែងនេះមកហ៎ឈ្មោះថាឲ្យគេបានឋានសួគ៌ទៀតអញ្ចឹងពេលគេរៀនសូត្រគេចេះដឹងទៅគេបប្រតិបត្តិខ្លួនគេល្អទៅគេក្លាយជាមនុស្សបានឡើងឋានសួគ៌ហ៎ឈ្មោះថាបង្រៀនកូនខ្មែរឲ្យមានធម៌កតញ្ញូចេះស្រឡាញ់ជាតិសាសន៍ឯងទៀតពេលណាគេរៀនសូត្រចេះដឹងទៅខ្លាយទៅជាគេស្រឡាញ់ជាតិស្រឡាញ់សាសនាគេខំពង្រឹងឪពុកពង្រឹងម្ដាយឃើញទេគេខ្លាយជាកូនកតញ្ញូនឹងអំពើល្អកូនល្អនឹងណាណាណាឲ្យអ្នកម្ចាស់សភុអ្នកឲ្យអ្នកបណ្ណាល័យអ្នកឲ្យ